សមត្ថកិច្ចនៅក្នុងស្រុកទឹកឈូខេត្តកំពតរងការរិះគន់ថានៅពីក្រោយខ្នងលបបែងបញ្ជូលមាន់ ក្រមប្រជាពលរដ្ឋកាលពីពេលថ្មីៗកន្លងទៅនេះបានរិះគន់សមត្ថកិច្ចស្រុកទឹកឈូនៃខេត្តកំពតថាបានអនុញ្ញាតឲ្យមានលបែងស៊ីសងដូចជាបញ្ជូលមាន់អាប៉ោងបៀរលោតូកន្ទុយលេខនិងយូគីជាដើមដែលផ្ទុយខុសធ្ងន់ធ្ងរទៅនឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាតាមសេចក្តីរាយការណ៍បានឲ្យដឹងថាសងវៀនបញ្ជូលមាន់និងអាប៉ោងដែលត្រូវបានគេបើកឲ្យលេងជារៀងរាល់ថ្ងៃយ៉ាងអនាធិបតេយ
ស្រុកទឹកឈូខេត្តកំពតដោយគ្មានការបង្ក្រាបពីសមត្ថកិច្ចនោះឡើយដែលនេះគឺផ្ទុយខុសពីនេះគឺគេបែរជាឃើញសន្តិសុខប៉ុស្តិ៍ឈរយាមឲ្យវងល្បែងទាំងនោះទៅវិញតែតាមតំណាងហានីលោកហូប៊ុនរិទ្ធនាយប៉ុស្តិ៍ ខុំមកប្រាំងមិនអាចសុំការបំភ្លឺបានទេដោយលោកបានចុចទូរស័ព្ទបាត់ពេលអ្នកសារព័ត៌មានសុំសម្ភាសន៍ពីរឿងនេះចំណែកលោកសំអុកអធិការស្រុកទឹកឈូបានថ្លែងយ៉ាងខ្លីតាមទូរស័ព្ទកាលពីរសៀលថ្ងៃអាទិត្យថាបញ្ហានេះលោកនឹងសាកសួរមន្ត្រីថ្នាក់ក្រោមរបស់លោកឲ្យបានច្បាស់លាស់ជាមុនសិន